្នុងវិញ្ញាសានៅក្នុងថ្ងៃនេះគឺសំណួរនៅក្នុងការឆ្លើយតបអ្នកទាំងអស់គ្នាក៏ត្រូវតែទុកស្ថានភាពនគរជាធំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងបើកចិត្តឲ្យទូលាយនិយាយតាមគំនិតរាយការណ៍ដោយភាពស្មោះត្រង់អ្នកដែលលួចចម្លងគេក៏ត្រូវតែបដិញ្ញចេញអ្នកដែលមានសិលឹកវិញ្ញាសាមិនស្អាតមិនធ្វើការកែឲ្យទេសំណួរត្រូវបញ្ចប់នៅក្នុងពេលកលាជាមអ្នកដែលហួសពេលទុកជាការបបបងចោលដូច្នេះពេលនេះត្រូវចាប់ដើមពុនគួយខ្ចងជារាជបញ្ជារបស់ព្រះអង្គបើគ្មានទេគឺយកទៅលក់ធ្វើជាទេសកលអ្នកប្រឆាំងនោះគឺជាការបះបោរហើយការយាចៃមានសមត្ថទេពអាចារ្យចំវិញនោះមិនដល់100យោទេនៅក្នុងសមុទ្រមានទេពអាចារ្យរស់នៅដូចជាត្រីយ៉ាងអញ្ចឹងទឹកនៃរបស់វាគឺអាចខ្លាយតែជាគុជខ្ចងមានត្រីឆ្លាំជាអង្គរៈរបស់ទេពអាចារ្យពេលខំខ្លាំងឆ្អាបឈាមមិនចេញមកភីមពេលខឹងសម្បាអាចលេបត្របាក់ទូកតូចនោះបានបាប់បានកំណត់ការប្រមូលពុនគុយខ្ចង់ទៅហើយមន្ត្រីតាមតំបន់ត្រូវតែធ្វើតាមបំណងចម្រិតទៀងគុយខ្ចង់អ្វីដែលអ្នកនេសាទរកបានមិនគ្រប់មិនខ្វាយទេហេតុនេះក៏បង្ខំចាត់យកកូនតែបដោយកគុយទេពអាចារ្យបញ្ឆោតឲ្យទេពអាចារ្យឡើងមកខាងលើពេលនោះក៏សម្លាប់កូនខ្លួនឯងទេពអាចារ្យមានចរិតស្លូតបូតរងទឹកភ្នែកដែលបានស្រក់មកប៉ះត្រូវខ្ចង់ក៏ខ្លាចតែជាត្បូងរាត្រីពេលយប់មានពលឹងពករបស់ខ្ញុំបានស្លាប់ដោយសារត្រីឆ្លាំហើយយប់នោះអ្នកភូមិក៏ត្រូវស្លាប់អស់ទៀតស្ថានភាពនៅក្នុងភូមិរដ្ឋតែវេទនាថែមទៀតមានមនុស្សស្លាប់រាល់ឆ្នាំចំពាក់ត្បូងរាល់ឆ្នាំមនុស្សស្លាប់ព្រោះតែត្បូងខ្លាំងជាងមនុស្សហេតុអីទៅហេតុអីស្ដេចអសិលធម៌គ្មានមេត្តាករុណានយោបាយហិង្សាខោខៅជាងទឹកសមុទ្រសាហាវជាងត្រីឆ្លាំទៅទៀតនៅម្ចាស់ខ្ញុំសរសេររួចហើយលឿនមកលេឡូអាយចាចេញទៅបានហើយស្ដេចគ្មានសិលធម៌គ្មានមេត្តាករុណានយោបាយហិង្សាកាយសាហាវជាងទឹកចំនួននេះជាពាក្យអសរុព្រះអង្គគឺជាស្ដេចដែលមានអរិយបញ្ញាញាណមន្ត្រីរបស់រាជការយើងត្រូវដូចជាឪពុកកូនមានមនុស្សចេតនាល្អហើយនេះអាចធ្វើការងារបានយ៉ាងល្អក្រាបទូលគ្មានអ្វីប៉ះពាល់ទេធ្វើការងារបានល្អមនុស្សក្នុងលោកអាចធ្វើជាសាស្ត្រីមនុស្សម្នាក់នេះគឺនិយាយពង្វក់គេប្រហែលជាមិនមែនជាបំណងរបស់គេតែម្នាក់ទេមិនមែនបំណងរបស់គេតែម្នាក់កំណត់របស់លោកគឺវិញ្ញាសាប្រឡងនៅឆ្នាំនេះបៃធ្លាយមែនទេ
បើសិនជាវិញ្ញាសាបែកគ្លៀងនោះមានប្រយោគគឺពិបាកនឹងរួចខ្លួនហើយនេះគ្មានអ្វីបែកធ្លាយទេទូលមកគុំពិចារណាមិនបានមកចត់សូមព្រះអង្គពិន័យមកចុះក្រាបទូលយើងស្មានថាគេមានភាពរហ័សរហួនប្រើតួអក្សរច្បាស់លាស់តែតួអក្សរនេះគឺសរសេរដូចជាមនុស្សស្រីខ្លាំងណាស់បងខំចិត្តឲ្យគេជាប់ទៅចឹងព្រះអង្គលោកម្ចាស់សួររស់មួយមិនមែនព្រោះទៅលោកពិបាកសម្រាប់ចិត្តទើបយកឲ្យខ្ញុំមើលទេលោកមិនស្ដាប់តាមបញ្ជារបស់យើងមែនទេទូលមកគុំមិនហ៊ានទេទូលមកគុំតែទូលអរិទ្ធបញ្ជាពួកលោកស្ថិតនៅក្នុងឋានៈខ្ពង់ខ្ពស់មានចំណេះដឹងស៊ីប្រាក់ខែរាជការនិយាយថាចង់សាងសំណាងជូនរាជក្នុងលោកក៏ប៉ុន្តែពេលនេះហេតុអីពេលនេះកើតរឿងបំផ្លាញមនុស្សបែបនេះមនុស្សលោកគឺចិញ្ចឹមពួកលោកមានប្រយោជន៍ទេឆ្នាំនោះយើងបង្កើតពន្ធគុយខ្យងយ៉ាងម៉េចទៅអ្នកណាអាចនិយាយឲ្យយើងស្ដាប់បានទេច្បាយខែតជាចឹងលីខើលោកនិយាយទៅព្រះអង្គឆ្នាំនោះទើបបង្ក្រាបការបះបោររបស់អ្នកម្ចាស់អ៊ីបានហើយព្រះអង្គក៏ព្រោះតែចង់បង្កើតកម្លាំងនគរឡើងវិញចេញរិទ្ធិបញ្ជាបន្ថែមពុនចេញបញ្ជាថាមួយឆ្នាំត្រូវប្រមូលនេះព្រះអង្គចេញរិទ្ធិបញ្ជាបន្ថែមពុនគុចខ្យងចេញបញ្ជាឲ្យប្រមូលពុនតាមចំនួនប្រជារាស្ត្រសពតែស្ម័គ្រចិត្តទាំងអស់សមកក្រៅគឺប្រមូលពុនតាមពិតគឺយកវត្ថុទៅបដូរយកមកទីល្អអញ្ចឹងគ្រោះថ្នាក់គួយខ្យងនោះតាមមានរឿងស្អីទៅអ្នកណាអាចនិយាយប្រាប់យើងបន្តិចបានទេព្រះអង្គទូលមកគុំមិនដឹងទីក្រាបទូលមិនដឹងហ៎ល្អអញ្ចឹងគឺយើងនិយាយឲ្យពលលោកស្ដាប់ទៅចុះឆ្នាំនោះរាជសារប្រមូលពលចេញមកពួកលោកមិនត្រឹមតែប្របានចូលវត្ថុបដោវត្ថុទេបាទជាហ៊ានប្រើឈ្មោះរបស់យើងទៅប្រមូលយកពុនគុជខ្ចង់10ដង100ដងស្មានតែយើងមិនដឹងអ្នកភូមិដែលគ្មានត្បូងឬក៏មិនទាន់ឲ្យគ្រប់នោះពួកលោកក៏យកភ្លើងដុតភូមិគេយកច្វាក់ទៅដាក់ពួកអ្នកភូមិទាំងក្មៃទាំងចាស់យកទៅផ្សាររាត្រីយកទៅលក់នៅឯហាន់ជើឲ្យធ្វើជាទីសកលអ្នកភូមិព្រោះតែប្រមូលគុជខ្ចង់យកទៅសមុទ្រនោះយកកូនទៅធ្វើជានុយយកគុជទេមច្ឆាឲ្យអ្វីដែលយើងពេលនេះតើត្រូវទេពួកលោកម្នាក់ម្នាក់កឹបកេងប្រវាញ់ធ្វើបាបប្រជារាស្ត្របោកប្រាស់យើងបើកុំតែអត្តបតដែលរៀបរាប់ពីគុជខ្យងមួយឆាមួយច្បាប់នេះថ្ងៃនេះយើងមិនដឹងថាត្រូវគ្រោះគុជខ្យងនោះយ៉ាងម៉េចទេលោកម្ចាស់យ៉ាជាគណៈថ្លៃយើងឲ្យលោកទៅយាចូលស៊ើបគ្រោះថ្នាក់គុជខ្យងដែលនៅតាមមាត់សមុទ្រនោះព្រមទៅទូលបង្គំទៅទូលរិទ្ធបញ្ជាលោកម្ចាស់លីខើលោកម្ចាស់ទិញជីវួយធ្វើខុសទៅនទីកុហកយើងដាក់គុករងចាំការកាត់ទោសព្រះអង្គព្រះអង្គទុកជីវិតផងព្រះអង្គព្រះអង្គទុកជីវិតផងព្រះអង្គព្រះអង្គទុកជីវិតផងព្រះអង្គព្រះអង្គអើយទុកជីវិតផងតើព្រះអង្គអើយទុកជីវិតផងអ
ការប្រឡងលើកនេះអ្នកនឹងជាប់លេខ1ប្រងជ្រើសរើសដោយផ្ទាល់ហ្វាងហៃស៊ឺអ្នកជាប់លេខ2ហឺឈុងអ្នកជាប់លេខ3ជួអ៊ីវ៉ាន់ហ្វាងហៃស៊ឺអត្តបទគុជទេពមច្ឆារបស់ឯងគឺបានបង្កព្យុះភ្លៀងធំនៅក្នុងរាជការព្រះអង្គសពប្រតិយឯងខ្លាំងណាស់ថ្ងៃក្រោយច្បាស់ជាមានអនាគតល្អអ្នកដែលមានឈ្មោះនៅក្នុងតារាងអាចចូលកាន់ការប្រកួតវគ្គបន្ទាប់អ្នកដែលគ្មានឈ្មោះទេឆាប់រៀបចំអីវ៉ាន់ចាក់ចេញពីមណ្ឌលប្រឡងភ្លាមការប្រឡងលើកក្រោយនឹងដំណើរការនៅ5ថ្ងៃក្រោយចាប់ពីថ្ងៃទៅ3ថ្ងៃខាងមុខមណ្ឌលប្រឡងនឹងបិទទ្វារជួសជុលនិស្សិតទាំងអស់អាចចាក់ចេញពីសំណាក់រៀបចំដំណើរដោយខ្លួនឯងបានណាអបអសាទរអបអសាទរអបអសាទរលោកម្ចាស់ហ្វាងជារឿងចៃដន្យប៉ុណ្ណោះការប្រកួតបន្តមកទៀតពួកយើងខំប្រឹងជាមួយគ្នាថ្ងៃមុនលោកបបហ្វាងអប់រំបានល្អណាស់ខ្ញុំអក្រក់ពេកហើយអបអសាទរដែលលបងបានជាប់អបអរលបងហ្វាងទទួលបានលេខ1តើបងសរសេរអ្វីខ្លះទៅអាចទទួលបានការសពតិពីព្រះអង្គក៏គ្មានអ្វីដែរលោកបបហ្វាងលោកបបហ្វាងបងហ្វាងលោកបបហ្វាងហើយស៊ឺឯងក្រត់បើមិនប្រឡងជាប់លេខ1ហើយព្រះអង្គគឺជាអ្នកជ្រើសរើសដល់ផ្ទាល់អាណាលោកគ្រូលោកគ្រូហ៎ចូលរៀនជាងទៀតហ្នឹងលោកគ្រូតើធ្វើការទៀតហើយតោះយើងទៅរកហូបរបស់ឆ្ងាញ់ទៅតោះទៅជួបលៀងបន្តិចទៅលោកដឹងថាយើងហៅលោកមកព្រោះតើរឿងស្អីទេដឹងគឺជារឿងគ្រោះគុជខ្យងបើសិនជាលោកបានដឹងទៅហើយហេតុអីក៏ពេលនោះគឺចង់លាក់បាំងនឹងយើងទៀតដូចជាពួកគេអញ្ចឹងដែរវ៉ាងហៅសឺចង់ធ្វើឃាតយើងមិនមែនព្រោះតែអ្នកមិនយើងស៊ូយ៉ងទេគឺព្រោះតែគ្រោះថ្នាក់គុជខ្យងរឿងគ្រោះគុជខ្យងនៅតាមសមុទ្រគ្នាទូបង្គំមិនបានរៀបការតាន់ពេលគឺទូបង្គំពិចារណាមិនបានម៉ត់ចង់ប្រហែលឆ្នាំមុននេះទូបង្គំលួចសើបរហូតមកប្រមូលយកភស្តុតាងដែលពួកមន្ត្រីល្មើសច្បាប់នៅតាមសមុទ្រទាំងអស់ព្រមទាំងរកឃើញលំហទិសដៅគុជខ្យងមួយចំនួនធំពេលនេះមានភស្តុតាងច្បាស់លាស់ដល់ពេលដែលត្រូវចាប់មកប្រាប់យើងវ៉ាងជិនវិញលោកចង់តម្លើមសិទ្ធិអំណាចព្រះអង្គធ្លាប់មានបន្ទូលថាទូបង្គំជាឆ្កែបម្រើព្រះអង្គជាទាសករមិននឹងអាចដណ្ដើមសិទ្ធិបានទេខ្ជិលបកកាយជាមួយលោកណាយើងចាត់ឲ្យកងអង្គរៈទៅស៊ើបអំពីរឿងមួយនេះហើយបើលោកបានលោកដៃទៅហើយនោះអញ្ចឹងគឺទៅយកចៅជាមួយគ្នាទៅពេលនេះកំពុងតែមានការប្រឡងក្នុងក្រុងធិនឈីមានមនុស្សច្រើនទូបង្គំយល់ថាក្រុងធិនឈីកាពីព្រះអង្គគឺសាសំជីងរឿងយកចៅទូបង្គំឲ្យជួយអ៊ីងតើហើយវ៉ាងជិនមិញតើលោកយល់ថាមិនប្រឆាំងជាមួយយើងមកថ្ងៃគឺលោកដេកមិនស្រួលមែនទេគ្រប់ចាំតែទូបង្គំធ្វើគឺដើម្បីសវត្ថិភាពព្រះអង្គទាំងអស់នោះទេដើម្បីជាងយើងមើលទៅលោកគឺខ្លាចខ្លួនឯងមិននៅគឺយើងអាចធ្វើបាបផ្ខាងសហាយសឹងមែនទេគឺប្រងឆ្លៀសវិញលោកកំរៀនអែតអបដូចជាពួកគេអសន្នលោកមិនជាមនុស្សបែបនេះទេនិយាយចាញ់មកក៏មិនស័ក្តិសមដែរបាននិយាយទៅលើកនេះពិតជាគួរអរគុណផ្ខាងហាយសឹងនោះមែនបើមិនមែនគេទេយើងមិនតាន់ដឹងថាគេត្រូវលាក់បាំងយូរប៉ុណ្ណាទៀតទេតានេះជារបស់ស្អីទៅអ្វីដែលរបស់ដំណាក់លិញជឺមិនអាចដល់ឋាននេះទេមើលទៅដំណែងរបស់ជឺឈិញជីនេះគឺគួរតែផ្លាស់មនុស្សហើយនេះមិនមែនសំណាក់លិញជីជាអ្នកធ្វើនោះទេមិនមែនសំណាក់លិញជីបាក់ទេ
ក៏មិនស័ក្តិសមដែរបាននិយាយទៅលើកនេះពុតជាគួរអរគុណបាងហើយស៊ឺនោះមែនបើមិនមែនគេទេយើងមិនតន់ដឹងថាគេត្រូវលាក់បាំងយូរប៉ុណ្ណាទៀតទេតានេះជារបស់ស្អីទៅថ្វីដៃរបស់ដំណាក់លិញជឺមិនអាចដល់ថ្នាក់នេះទេមើលទៅតំណែងរបស់ជឺឈិញជីនេះគឺគួរតែផ្លាស់មកនោះហើយនេះមិនមែនសំណាក់លិញជីជាអ្នកធ្វើនោះទេមិនមែនសំណាក់លិញជីប៉ទេអាក្រក់មើលពេកហើយអាក្រក់ហើយចម្លែកទៀតផងរឿងមួយគឺជាមនុស្សប្រុសជាអ្នកប៉ទូបង្គំថាស្អាតគួរសមអាយរិទ្ធកម្មមួយនេះគ្មានថ្ងៃដែលបានស្ងប់សុខទេក្រៅអំពីលោកហើយយើងអាចនៅជឿនណាទៀតបានទេអត្តមលគុជខ្ចងរបស់ឯនោះបងបានឃើញហើយឯងពិតជាថ្លើមធំមែននិយាយតាមពិតតែប៉ុណ្ណោះអ្នកគ្រូតាំងបង្រៀនពួកយើងថាហ៊ានធ្វើគ្រប់យ៉ាងពាក្យប៉ិនមិនអាចនិយាយបានផងតើចង់ធ្វើគ្រប់យ៉ាងបានយ៉ាងម៉េចទៅតែបងមើលទៅម្នាក់នោះក្រៅពីចរិតចម្លែកបន្តិចក៏ជាមនុស្សល្អម្នាក់ដែរពេលនេះគឺមើលទៅក៏មិនប្រកាសថាសិតដាច់ថែរសាការងារអ្វីបានដែរជាម្ចាស់ល្អឬមិនមែនពេលនេះសន្តិឋានគឺឆាប់ពេកហើយអេលោកគ្រូបានឃើញអត្តបត្តិគុជតេបមច្ឆានោះហើយណាព្រះអង្គគ្មានរិទ្ធបន្ទូលអីផងលោកគ្រូប្រកាសជាការពីឯងហើយហើយក៏មិនអាចបន្ទូលដែរលោកគ្រូពិតជាមិនបាននិយាយអីមែនទេគាត់គឺសាមញ្ញណាស់ដូចជាគ្មានអ្វីទេក្នុងដៃរបស់ឯងការរបស់អ្វីដែរទេខ្ញុំមិននេះខ្ញុំធ្វើឲ្យខ្ញុំបន្តយករបស់លោកគ្រូហេតុនេះហើយនេះធ្វើរបស់នេះអនុគ្រូវិញត្រេះមិនទាន់បានសួរឯងនោះទេណានៅក្នុងមណ្ឌលប្រឡងឯងសុខសប្បាយចិត្តទេមានអីដែរម្ឡោះនោះទេតែកន្លែងមួយនោះពិតជាខ្លាំងហើយស្អុយទៀតសត្វតពួកមនុស្សប្រុសមិនលៀងជើងដេកមកមើលក៏ជារឿងធម្មតាដែរមិនដូចឯងទេចូលចិត្តស្អាតគឺស្អាតខ្លាំងណាស់បាននិយាយដូចបងអញ្ចឹងមនុស្សប្រុសសត្វតែជាជ្រុកសម្អុយដែរនៅក្នុងបឹងភក់ហើយពិតជាបែបនេះមែនប៉ុន្តែលោកគ្រូមិនមែនទេពិតមែនហើយលោកគ្រូនឹងអ្នកផ្សេងគឺពិតជាមិនដូចគ្នាមែនគឺដូចជាសភាពបរោះដែលមានរូបាថ្លៃធ្នូអេឯងកុំសង្ឃឹមថាម្នាក់អាចដូចជាលោកគ្រូអញ្ចឹងឲ្យសោះណារឿងដែលគេមានក្លិនស្អុយនៅលើខ្លួននោះគឺបងប្រុសរបស់ឯងពិតជាជួយមិនបាននោះទេក្រៅពីរឿងមួយនេះគឺបងប្រុសអាចជួយធ្វើឲ្យឯងបានទៀតពីថ្ងៃទៀតបងទៅយាយចៅកន្លងហោះហើយគឺគ្មានឱកាសទៀតទេតែយាយចៅឯងឯងសរសេរអត្ថបទគុជខ្ចងមច្ឆានោះមួយច្បាប់ហើយព័ត៌មានពីគ្រូថ្នាក់នៃគុជទេពមច្ឆាក៏ក្រោកពេញរាជការព្រះអង្គចេញរាជបញ្ជាថាចង់ស៊ើបរឿងប្រមូលពន្ធគុជខ្ចងទៅតាមឆ្នេរសមុទ្រទាំងអស់នោះឯងទុកចិត្តចុះលោកគ្រូបានប្រមូលផលតាំងរបស់មន្ត្រីលោកលន់ទាំងអស់នោះបានហើយស
្រូវកម្មរបស់ឯងបញ្យូរទេនឹងអាចស្ងប់សុខហើយណារឿងមួយនេះមិនអីតាក់ទងជាមួយលោកគ្រូតាចាប់តាំងពីលោកគ្រូនាំឯងមកវិញគាត់ផ្ដែផ្ដាំឲ្យគេស៊ើបរឿងមួយនេះរហូតក្រាន់តែពេលនោះខ្លាចវាយស្មៅបង្អល់ពោះហេតុនេះហើយស៊ើបដល់សម្ងាត់រហូតមកឯងនៅលោកគ្រូគឺមានចិត្តដូចគ្នាមែនចូលចិត្តទូថ្វាយព្រះអង្គពីរឿងមួយនេះដូចគ្នាលោកគ្រូលោកគ្រូអរុនសួស្តីឯងមកវិញហើយមិនសមខ្ញុំមកវិញហើយលោកគ្រូមិនណៃថ្ងៃនេះចេញមកប្រញាំពេកមិនបានដាក់ថងប្រាក់របស់ឯងមិនណៃទេមិនណៃទេក្រំតែជារបស់លេងប៉ុណ្ណោះក៏ធ្វើមិនបានល្អដែរលោកគ្រូបានដាក់ចប់ខ្លួនក៏ចកាគួរដែរលោកគ្រូលោកគ្រូមើលអត្តបទគុជតែមឆាហីណៃមើលរួចហើយប្រហែលថ្ងៃទីនគឺប្រឡងការជិះសេបអញព្រួយជាងរឿងនេះរឿងនេះឯងធ្វើបានល្អតាំងពីដើមមកដឹងហើយលោកគ្រូអរគុណលោកគ្រូសួស្តីចាំមិញហ្នឹងដេកមិនលក់អាហេអត់ទេនៅកោះទីននៅក្រំផ្លែភ្នែករបស់ឯងគឺខ្មៅឯងចង់ឈ្នះខ្លាំងពេកទើបដេកមិនលក់ខ្ញុំយប់មិញខ្ញុំរវល់ចង់ចិញ្ចៀនមេដៃនោះព្រោះតែរង្វង់ម្រាមដៃធំពេកខ្ញុំគិតថារបស់ដែលដាក់ចាប់ខ្លួនទំហំត្រូវតែល្មមគឺល្អជាងគ្រូធ្វើប្រហែលពេលយ៉ាងនេះជាវត្ថុចាស់របស់គ្រូគួរតែទិញថ្មីអាចាស់គឺល្អណាស់ព្រោះឲ្យតែជារបស់លោកគ្រូឲ្យអ្វីបន្តិចក៏ដោយនិយាយចំពោះខ្ញុំគឺមានតម្លៃណាស់ជិតដល់ពេលហើយកុំឲ្យខកខានជ
ាក់បន្ទាប់វាងហើយស៊ឺនេះស្រាប់តាំងបែបនេះអញ្ចឹងណោះចង់គ្រប់គ្រងសេះបានល្អគឺត្រូវតែដឹងពីចិត្តរបស់សេះដូចជាចរិតរបស់ឯងចឹងត្រូវដឹងថាពេលនោះវាឈឺចិត្តពិបាកចិត្តឬក៏សប្បាយចិត្តរីករាយតែឯងត្រូវតែដឹងឲ្យច្បាស់នោះអញ្ចឹងលោកគ្រូធ្វើយ៉ាងម៉េចទៅឲ្យដឹងពីរឿងទាំងអស់នេះបានទៅសម្របខ្លួនត្រូវតែសម្របតាមវាមិនអាចភ័យនោះទេសេះអាចផ្អើលឯងគឺត្រូវរក្សាភាពស្ងប់ស្ងាត់ឯងត្រូវនឹងនៅជាងសន្តទានហើយសេះរបស់ឯងគឺវាព្រៀបដូចជាព្រួយរបស់ឯងតែបាញ់ចេញទៅអញ្ចឹងស្ដាប់បង្គាប់ខ្លាំងណាស់អូយអស់ចាមែនអស់ចាមែនពិតជាអស់ចាមែនបាទថ្ងៃក្រោយចេញប្រយុទ្ធក្នុងសមរភូមិខ្ញុំព្រមស្ដាប់អញ្ជើញរបស់មនុស្សបែបនេះខ្ញុំក៏ព្រមស្ដាប់តាមអញ្ជើញរបស់គេគឺធ្វើជាមេតបរងរបស់លោកម្ចាស់ហ្វាងតូចមែនហើយខ្ញុំក៏ព្រមដែរអស់ចាមែនអស់ចាមែនមញាសាជិះសេះបាញ់ព្រួយអ្នកដែលជាប់លេខ1គឺហ្វាងហៃស៊ឺរបស់ហ្វាងអស់សាទរទុកជាមុនខ្ញុំមានរឿងល្អអីតែហ្នឹងក៏គ្មានទៅលេខ1ក្នុងឆ្នាំនេះគឺជារបស់បងហើយពូយើងឃើញច្បាស់ខ្លាំងណាស់ឆ្នាំនេះបងប្រកាសជាប្រឡងជាប់ថ្ងៃក្រោយពូយើង4អ្នកព្រមស្ដាប់តាមវិជារបស់បងគ្រប់បងរហូតមុនសមត្ថបងដើរតាមក្រោយបានហើយថ្ងៃក្រោយពូយើង4អ្នកគឺដើរតាមលបងផាងហើយពូលោកដើរតាមខ្ញុំខ្ញុំគឺសប្បាយចិត្តណាស់ប៉ុន្តែពូលោកត្រូវតែស្ដាប់តាមខ្ញុំស្ដាប់តាមបងស្ដាប់តាមបងថ្ងៃក្រោយពូយើងហៅគ្នាថាបងប្អូនកុំចេះតែហៅខ្ញុំថាលោកម្ចាស់ខ្ញុំត្រាំមិនបានទេឡោះឡោះឡោះអញ្ចឹងហើយលបងមួយម៉ាត់ទៅគួរតែបានហៅតាមនេះចឹងគឺបានអត់នេះលបងលបងលោកម្ចាស់ចាំមើលគ្មានបញ្ហាទេអ្នកប្រុសទូចពូកែខ្លាំងណាស់ប៉ុន្តែសេះមួយក្បាលនោះមានបញ្ហាខ្ញុំបានចាត់ឲ្យមនុស្សតែស៊ើបមើលហើយសេះមួយក្បាលឈួតទៅហើយនៅក្រៅខ្នងភិជាច្រើនតើមានមនុស្សឈួតប្រមាណអ្នកហើយមានម្ចាស់ម្នាក់ទៀតពេលនេះសំខាន់ជាងគេគឺការប្រកួតទី3ឬមួយប្រអងជ្រើសរើសដៃផ្ទាល់ទី2បាទហើយស៊ឺទទួលបានជ័យជំនះនៅក្នុងការប្រកួតលើកទី3ទៀតអញ្ចឹងព្រះអង្គច្បាស់ជាតែងតាំងតែផ្ទាល់ទៀតគឺជាឋានៈមួយមនុស្សឈួតមិនដល់ឋានៈល្ងង់នោះទេគំនិតរបស់លោកម្ចាស់គឺសត្រូវអាចចាត់ការម្ដងទៀតនៅក្នុងការប្រកួតលើកចុងក្រោយក្រែងលើកនេះមានមនុស្សត្រូវអាម៉ាស់មុខនោះទេលោកម្ចាស់អញ្ចឹងពូជើងគឺអេរៀបចំរឿងផ្សេងសិនទេថ្ងៃប្រកួតនោះខ្ញុំនៅដែរខ្ញុំក៏ចង់ដឹងថាមនុស្សទៅនោះធ្វើម្ដងហើយម្ដងទៀតតើគឺមានបញ្ហាអ្វីទៅបាទលោកម្ចាស់ផាងលោកម្ចាស់ផាងសូមរីកាមួយម៉ាត់ថាខ្ញុំផ្ផាងជួអីគឺសូមចូលគាត់អ្នកមនុស្សស៊ូយ៉ង
ទូបង្គំថ្វាយបង្គំអ្នកមនុស្សសុយងលោកចាស់ហ្វាងខំជួបគ្នាច្រើនថ្ងៃសុខសប្បាយទេសុខសប្បាយអងប្រុសទូបង្គំខ្លាចបន្តោងកន្ទុយនាគរបស់អ្នកមនុស្សខូចខានក៏ទៅវិហារប៉ៃអីសុំកម្មសុខសប្បាយមកឲ្យទូបង្គំយកមកថ្វាយអ្នកមនុស្សសុយងអគុណលោកចាស់ហ្វាង